ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាកាន់តែក្តៅក្តៅពេលនេះអ្នកនាងអកសុគន្ធកញ្ញាចេញមុខស្នើបែបនេះភ្លាមចំពោះករណីតារាម៉ូដែលពេជ្ររីតាចាជាការពិតណាស់ដោយដែលប្រិយមិត្តបានជម្រាបរួចមកហើយថាក្រោយផ្ទុះរឿងរ៉ាវនៃការរំលោភបំពាន បៀតបៀនកេរខ្មាស់លើតារាស្រីពេជ្ររីតាជាតារាម៉ូដែលនិងជាពិធីការនីប្រចាំទូរទស្សន៍ម៉ៃទីវីនៅក្នុងរថយន្តពីសំណាក់អុកញ៉ាមួយរូបនោះរឿងរ៉ាវនេះត្រូវបានចែករំលែកសរសើរពេញបណ្ដាញសង្គមក្នុងនោះបានធ្វើឲ្យមហាជនជាពិសេសមិត្តរួមអាជីពសិល្បៈជាច្រើនហាក់នៅមិនស្ងៀមឡើយ ដោយកំពុងនាំគ្នាស្រែកទៀមទាយុតិធធឲ្យនាងបាងាកមកមើលកម្ពូលតារាចម្រៀងជួមុខអ្នកនាងអកសុគន្ធកញ្ញាក៏ហាក់នៅមិនស្ងៀមដែរដោយនាងបានស្នើឲ្យមានការដោះស្រាយនិងកាត់ក្តីចាញ់ឈ្នះជាសាធារណៈទៀតផងជាស្ដែងផងដែរនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Fresh News នៅថ្ងៃទី12ខែឧសភាឆ្នាំ 2021 កម្ពុជាតារាចម្រៀងអកសុគន្ធកញ្ញាបានលើកឡើងក្នុងនាមជាសិល្បៈមួយរូបដោយនាងសូមអំពាវនាវដល់អ្នកច្បាប់ជួយរកយុត្តិធម៌ឲ្យបានត្រឹមត្រូវដល់អ្នកសិល្បៈជាពិសេសករណីពិធីការនីទូរទស្សន៍ម៉ៃធីវីកញ្ញាពេជ្ររីតាព្រោះភាគច្រើននៃរឿងក្តីអ្នកសិល្បៈជាមួយអ្នកមានលុយដូចជាអ្នក មានការងារជាអុកញ៉ាជាដើមភាគច្រើនគឺច្រើនតែបាត់ឈឹងពលគឺមិនដឹងថាបុគ្គលណាឈ្នះនិងបុគ្គលណាចាញ់នោះទេដោយឡែកទៀតសោតដូចឆ្នេះតារាចម្រៀងរូបនេះសូមទទួចស្នើឲ្យមានការប្រកាសដឹងជាសាធារណៈថាតើភាគីណាឈ្នះនិងភាគីណាចាញ់អ្នកនាងអកសុគន្ធកញ្ញា ក៏បានអំពាវនាវដល់អ្នកមានអ្នកមានជាពិសេសអ្នកមានងារជាអុកញ៉ាត្រូវចេះឲ្យតម្លៃទៅអ្នកសិល្បៈគោរពស្រឡាញ់ដល់អ្នកសិល្បៈព្រោះថាអ្នកសិល្បៈក៏ជាមនុស្សជាបុគ្គលដែលមានតម្លៃមានទេពកោសលដែរដូច្នេះអ្នកមានទាំងអស់គួរណាតែឲ្យតម្លៃចា៎ ចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា